បើអ្នកបាត់បង់អ្វីៗគ្រប់យ៉ាង កុំអាលអស់សង្ឃឹមអី អ្នកនៅសល់ថ្ងៃនេះ និងថ្ងៃស្អែកសម្រាប់សាងជីវិតថ្មី រឿងកន្លងផុតទៅហើយ កុំស្ដាយវាអី ស្ដាយទៅត្រឡប់ទៅកែអ្វីមិនកើតដដែល កប់វាចោលទៅ អនាគតភ្លឺស្វាងកំពុងរង់ចាំអ្នក បើអ្នកចាប់ផ្ដើមពីថ្ងៃនេះទៅ ហើយកុំខ្មាស់ កុំអៀន កុំទួនជ្រាយ កុំខ្លាចគេថាអី ត្រូវប្រឹងធ្វើឲ្យអស់ពីចិត្តពីថ្លើម ឲ្យដូចជាឈូកដុះចេញពីបឹងភក់ ជីវិតជួបបញ្ហាលំបាក តែអ្នកត្រូវតែប្រឹងប្រែង រហូតបានទទួលជោគជ័យ ជីវិតរឹងមាំ ដោយសារការជួបប្រទះនូវឧបសគ្គ ហើយឆ្លងកាត់នូវឧបសគ្គទាំងនោះបាន ប្រៀបធៀបធ្វើអី ខ្សែជីវិតមនុស្សម្នាក់ៗនៅលើផែនដីនេះមិនដូចគ្នាទេ កុំប្រៀបធៀបគ្នាអី គេជួបរឿងគេ យើងជួបរឿងយើង បើជួបរឿងណា ប្រឹងដោះរឿងហ្នឹងទៅ ហើយដោះបានប៉ុណ្ណា សប្បាយចិត្តនឹងប៉ុណ្ណឹងទៅ កុំមួម៉ៅអី មានបានអីផង។